បេះថ្ងៃមុនហ្នឹងតែប្រហែលរងវាលាស់ច្រើនអញ្ចឹងតែប្រហែលរងខ្ញុំបេះបាន6 7គីឡូអូឃើញតិចតិចអីណាហ្មងចាឃើញតិចតិចតែម៉ែមើលអានេះយើងបេះតែប្រហែលដើមនេះមិនចូលចិត្តកន្លះគីឡូអានេះអត់ដល់1រងផងមិញហ្នឹងអាចដល់1រងណាខែខ្លៃជិត20000ជិត20000 1គីឡូ18000ខ្ញុំលក់មើលមកប្រហែលជាដូចជាតាំងពីខែ1មកខែ1មកដូចជាទឹមថោកខែហ្នឹងតាបងទឹមថោកមកធ្លាក់ភ្លៀងហ្នឹងទេចាមិនក៏បាន15000អីដែរមកតាបងបងប្អូនឥឡូវខ្ញុំបានមកដល់ចំការ7បេះដាំយកត្រួយបងហ្នឹងហៅត្រួយស្លាត្រួយបងត្រួយចាបងដាំប៉ុន្មានឆ្នាំអីចូលប្រហែលជា5ឆ្នាំជាងហី5ឆ្នាំជាងចាដាំឆ្នាំជាងដាំទូចមួយហ្នឹងយើងកាត់ទៅបងព្រោះយើងត្រូវដាំស្ពៃដាំអីចឹងទៀតណាចាតែពេលហ្នឹងទៅយើងលះមែកវាជើងក្រោមចឹងទៅបើសិនជាវាធំខ្ពស់ឡើងលើចូលយើងកាត់ត្រួយវាចូលក្រោមណាចាឲ្យយើងបេះបានតែប៉ុណ្ណឹងទៅយើងស្រួលបេះចាហើយវាក៏មានត្រួយលាស់រហូតចឹងណាចាបងហ្នឹងហើយចឹងដល់ឃើញមិនហ្មងមកឃើញមិនបានដល់ឃើញមកដាំ7បេះត្រួយលក់ចឹងពីមុនមកដាំអីពីមុនខ្ញុំដាំតាតកួនចិនឯបងអាតកួនរឹសយើងហ៎ចាចាដល់ពេលហើយវាតកួនរឹសយើងដាំតើតាគ្នាច្រើនឥឡូវហ្នឹងវាដូចថាគេមានព្រោះសាមានអីចឹងទៅគេធ្វើការរៀងខ្លួនវាចឹងទៅយើងត្រូវដូរមុខខ្លះចាហើយដាំមុខបន្តិចមុខបន្តិចចឹងណាចាហើយក៏ចាប់ដើមដូរដីដាំតកួនមកដាំដាំ7ខ្លះទុកដាំតកួនខ្លះតកួនក៏អត់ចោលដែរចាចុះពីដែលចាប់ដើមដាំពី5ឆ្នាំមុនមកបាន1គីឡូប្រហែលបង7យើងដាំបាន7ហ៎បងចា7វាអត់ទៀងតែបងបើសិនជាអត់ទៅយើងបានជាង10000អីចឹងទៅណាចាហើយរាល់ថ្ងៃនេះបានតែ8000 10000នេះទេព្រោះពេលវាធ្លាក់ភ្លៀងមកវាគេក៏សបោយើងក៏មានចឹងណាចាវាតាមមានតាមអត់ចឹងអូជាទូទៅបើតាមបទពិសោធន៍របស់បងខែណាដែល7ទួយ7ថ្លៃខែណាទួយ7ថោកខែធ្លាក់ភ្លៀងចឹងទួយ7ថោកគេចាប់ដើមលោះហ៎បងចាហ្នឹងហើយបើខែប្រាំងឬក៏ខែរបៀបថា7វាទុំ7វាអីចឹងវាគេអ្នកមានដើមធំធំអត់មាននេះគេផ្លែអស់ហើយអញ្ចឹងយើងនេះយើងអត់មានយកផ្លែយើងយកត្រួយយើងយកត្រួយចាចាដល់ពេលយើងយកត្រួយអញ្ចឹងទៅអញ្ចឹងយើងបេះត្រួយបានរហូតចាយើងបេះត្រួយរហូតចាហើយណាមួយដូចថាយើងដាំបន្លែនៅនឹងអញ្ចឹងទោះវាអត់ទឹកក៏យើងបាញ់បន្លែអញ្ចឹងទៅវាបានទាំង7បានទាំងបន្លែអញ្ចឹងណាអូបាញ់មួយបាន2ចាចុះពេលយើងដាក់ជីដាក់ជីមានដាក់ជីដែរនិយាយទៅពួកខ្ញុំដូចជាអត់សូវដាក់ជីខ្ញុំប្រើអាចគោនេះបងឯងមើលដូចតកួននេះអញ្ចឹងយើងចាបាញ់កាមហើយអាចគោពីក្រោមអូអញ្ចឹងយើងអត់បាច់ប្រើជីនេះទេអត់ប្រើជីក្រុងជីអីទេចាអត់ទេគីមីអីក៏អត់ដែរអត់ទេអត់មានប្រើថ្នាំប្រើអីទេអូហ្នឹងហើយអញ្ចឹងមានថា7នេះគឺយើងអត់សូវចាយដើមទុនច្រើនដែរបងបើយើងដាំអត់ដូចអត់អស់អីដែរដូចអស់តាអត់តែទឹកឲ្យភ្លើងហ្នឹងយទៅរងថ្ងៃហ្នឹងហើយហ្នឹងអង្កាមយើងទិញគេបងចាអង្កាមក៏ថ្លៃដែរហើយនឹងអាចគោចាយើងអត់មានអាចគោទេចាវាបានចាំគោដីយើងតូចដែរចាដីតែប៉ុណ្ណឹងចាជាទូទៅ7ថ្លៃបំផុតដល់1គីឡូប៉ុន្មានបងហើយយើងបោះឲ្យគេបាន18000បង18000អាហ្នឹងគឺរដូវដែរអត់ហើយអត់18000អាចលោ120000ទៀតចាអូលោ120000ចុះថោកបំផុតហោកបំផុតដែរចាដូចខ្ញុំបេះនៅនេះអញ្ចឹងខ្ញុំនៅចិត្តផ្សារអញ្ចឹងយើងបេះថ្មីថ្មីអញ្ចឹងយើងបានត្រឹម6 7000អញ្ចឹងគេអ្នកដូចថាគេបេះទុកអញ្ចឹងអត់បានទេបងចាចាអត់បានទេអូហើយតែ6 7000ហើយពិបាកហ៎បងអើយគឺថាវាពិបាកលក់ចាធម្មតារបស់សបោគឺពិបាកលក់ហើយចាតែបង
ប៉ុន្តែគាត់ថាយើងធ្វើម៉េចទេព្រោះលបោយើងអាចរកចំណូលបាននៅចិត្តផ្ទះដែរបងណែហ្នឹងហើយ3អ្នកបងប្អូន3អ្នកបងប្អូនដីទំហំប្រមាណបងធ្វើ3អ្នកបងប្អូននេះអត់ឲ្យដីទនេសោះហ្មងដូចជាប្រហែលជា180 180ចាទៅតឹងទៅតឹង510នឹង510ហើយដកធំផ្ទះចេញហ្មងឯងបើមិននោះនៅសល់គឺយើងដាំទាំងអស់ចាដកតែដកផ្ទះចេញឯងមើលតាមរបងអីខ្ញុំមានអាណងយើងដាំតាមរបងចឹងទៅឃ្លោកអីចឹងទៅណាអាវណ្ណអាណាយើងវាឡើងលើរបងបានយើងដាំទៅចាហ្នឹងហើយបងបងចេះបច្ចេកទេសយើងឆ្លៀតអត់ឲ្យដីទៅរេហ្នឹងមកពីណាហើយមិនមិនចឹងបងបើយើងចង់និយាយថាយើងអត់ចេះអីទេយើងចេះតែដាំអញ្ចឹងយើងត្រូវរហូតនឹកដាំដើម្បីជីវភាពអញ្ចឹងណាចាចាហើយបើសិនជាយើងអត់ដាំទៀតទុកដីចោលទៀតដឹងបានអីញ៉ាំវិញចាអានេះចំណែកដាំដុះតាមនេះគឺបងបងស្រីស្រីនៅផ្ទះតែបងប្រុសគេមានការងារផ្សេងប្រាក់ខែគេផ្សេងទៅអឺហ្នឹងហើយបើប្តីខ្ញុំគាត់រត់ថាស្អាតអញ្ចឹងណាចាចាគាត់បានជួយទប់យើងខ្លះអញ្ចឹងណាយើងបានជួយទប់គាត់ខ្លះអញ្ចឹងតែគាត់ថ្ងៃណាគាត់រោបានបានទៅថ្ងៃណាគាត់រោបានក៏យើងបានអានេះ20000គាត់រួចមហូបអញ្ចឹងដែរចាបងបងអត់អំពើនេះឃើញច្រើនទាំងអស់ប៉ុន្មានដើមមើលទេដូចអត់បានចាំដើមឯងបងអូគិតតែពីដើមមកតារងដឹងរងប្រមាណរងនេះបងប្អូនអើយច្រើនមែនតើរងណាដឹងរងដឹងរងមែនតែយើងដាំមិនសូវជាចិត្តគ្នាប្រមាណដែរបងឯងអឺចន្លោះពីអានេះប្រហែលជា1.8អីហ្នឹងមករងហ្នឹងព្រោះអីពី1រងទៅ1រង1.8តែគ្រាន់តែជួចឯងយើងដាំ3ទឹក1 3ទឹក1ចាអូ3ទឹកមកដើមហើយយើងកាត់មេឃរាល់ឆ្នាំមួយឆ្នាំកាត់ម្ដងនិយាយទៅអត់កាត់រាល់ឆ្នាំទេបងតើនិយាយទៅបើសិនជាទឹះកាត់ហ្មងអត់ទឹះកាត់នេះហ្នឹងហើយទឹះកាត់ព្រោះថាវារៀងមលុបតគួនមលុបអីចឹងតគួនស្បៃអីចឹងបើដាំមលុបក៏វាអត់សូវល្អដែរចាក្ដៅពេកក៏អត់ល្អមលុបពេកក៏អត់ល្អដែរអូមកបើក្ដៅនឹងងាប់ស្បៃឡើងចឹងអស់ហ្នឹងមកតែវាសំណាងតិចតែបងជិតរើសតំណាំត្រូវព្រោះយើងកាត់វាអត់មានបញ្ហាបងអត់អីទេចាអត់អីទេយើងកាត់ទៅនៅតែអាចលាស់ត្រួយអីបានមកលាស់បើយើងអ្នកខ្លះគេថាគេចង់ឲ្យយើងដុតរបៀបថារោលវាចេញត្រួយចាអត់ល្អទេបងខ្ញុំធ្លាប់ដែរធ្លាប់សាកមើលដែរហ្នឹងខុសគ្នាមិនបងនឹងអាចេញធម្មជាតិបើអាចេញធម្មជាតិអញ្ចឹងវាបានត្រួយចេះល្អអញ្ចឹងណាអូអាហ្នឹងវាចេញខ្លួនវាហើយយើងពេលយើងកាប់មែកអញ្ចឹងទៅវាមានកម្លាំងលាស់បើមិនជាយើងដុតវាខ្សោយទាំងដើមហ្នឹងទៀតហើយដល់ពេលវាចេញមកវាបានតែប៉ិនចេះហ្នឹងវារីកអស់ហើយចាវាអត់បានលូតឡើងលើទៀតទេចាចាណាអូអញ្ចឹងទោះបីជាវាចេញមកយើងត្រូវច្នៃពេលវាចេញមកប៉ុន្តែបោះយើងល្អល្អតែព្រួយវាតែថាបើយើងអត់ដុតវាមានកម្លាំងណាចាដើមហើយបើសិនជាយើងរូលវាអាដើមហ្នឹងគឺវាអន់ហើយធម្មតាវាត្រូវភ្លើងហ៎បងចាវាចាប់ដើមខ្សោយចាហើយដល់ពេលវាចេញព្រួយវាជ្រុះស្លឹកអស់មែនហើយវាចេញព្រួយក៏វាអត់ល្អដែរវាមកខ្សោយ5ឆ្នាំហើយពីសោតអស់ហើយចាអាហ្នឹងការងារបរិញ្ញាមនុស្សវែងតាមពិតអត់ចេះអីទេចាអត់ចេះអីទេដល់ពេលយើងធ្វើខុសខ្លះត្រូវខ្លះចឹងណាចាបងអញ្ចឹងយើងចាំចំណាំវាទៅបងអឺអ្នកខ្លះគេឈ្នោះថាហិចមិនអំពិលវាមានរដូវវាដែលវាចេញត្រួយវាលាស់ត្រួយវាលាស់ផ្កាវាអញ្ចឹងណាបងចាហើយប៉ុន្តែអំពិលនៅទីផ្សារវាមានត្រួយលក់ខូបប្រាំងខូបផ្សារខូបផ្សារអាហ្នឹងយើងដាំអញ្ចឹងណាបងអូយើងដាំបែបហ្នឹងចាយើងដាំអញ្ចឹងបើមិនតែយើងអត់ទុកឲ្យវាផ្លែអត់អីទេបើវាត្រួយវាឲ្យថាវាអស់ម្ងនៅកន្លែងតែយើងដាំវាចោលយើងអត់ថែវាយើងអត់ដាក់ទឹកដាក់អីវាអាហ្នឹងវាអាចនឹងអត់ត្រួយដែរចាចាតែបើថា
មិនយើងដាំយើងមិនយើងប្រើថ្នាំអីជំនួយឲ្យវាចេញមករដូវអត់ទេណាសំបីតែយើងខ្ញុំអត់ប្រើថ្នាំហ្នឹងក៏បេះអត់តាន់ហ្នឹងម៉ែមើលហីដាំភូមិភេទនេះបងប្អូនអានេះមកពេលងាកផងបងបេះពីព្រឹកអស់ម្សាហើយមកពេលព្រឹកអត់ទេបងមកពេលព្រឹកគឺឃើញសស្អាតមកធម្មតាបេះងាកវាខៀវហ៎បងចាបន្លែអីក៏ដោយឲ្យយើងបេះពីងាកគឺវាខៀវហ៎ចាបងខៀវចឹងវាអត់សូវស្អាតទេបើមកព្រលឹមឡើងវិញអូណោះឡើងសសសព្រុះតែមកបងបេះមួយថ្ងៃបានប៉ុន្មានគីឡូហ៎ម៉ានគីឡូទេបងបេះផ្លែដែរហ្នឹងអត់បេះនេះហេដល់ស្មៅហ្នឹងម៉ោង4អីចឹងទៅបានយើងចុះបេះបានវាក្តៅវាត្រជាក់តិចចាហើយព្រលឹមឡើងយើងបេះត្រឹមម៉ោងនិយាយទៅម៉ោង7អីហ៎7ជាងអីព្រោះយើងនៅដកបន្លែទៅលក់ទៀតហ៎បងចាបើយកទៅលក់ខ្លួនឯងហ៎បងចាយកទៅលក់លក់នៅណាលក់នៅតែខ្មៅថ្មីនេះបងអូនៅតែខ្មៅចាទាំងបន្លែទាំងអីអូអញ្ចឹងម្យ៉ាងដែរអត់មានយើងបាក់ទីផ្សារទេយើងរៀបចំពីល្ងាចឲ្យហើយយើងយកទៅលក់ខ្លួនឯងទៅព្រលឹមឡើងត្រូវក្រោកដកព្រលឹមឡើងក្រោកដកចាបន្លែខ្ញុំអត់ដកទុកពីល្ងាចទេហេតុអីវាអត់សូវល្អហ៎បងដល់ពេលយើងដកព្រលឹមឡើងទៅឃើញស្អាតហើយថ្មីទៀតចាគឺយើងដកទៅភ្លាមភ្លាមមកហើយលក់ដាច់លក់បានជាងគេអូធម្មតាតែរបស់យើងមើលទៅយើងដកមកថ្មីថ្មីអញ្ចឹងទាំងគេទាំងយើងមើលទៅឃើញស្អាតចាំហូបមកចាបងមិនចង់ថាមិនចង់ក៏ឃើញដែរគួរឲ្យចង់ញ៉ាំដែរណាចាហ្នឹងហើយអូជាទូទៅបេះមួយថ្ងៃយកទៅលក់បានប្រហែលគីឡូដែរបងទាំងព្រឹកទាំងល្ងាចយើងយកទៅលក់ពេលព្រឹកបាន 3-4 គីឡូឯដែរតាមបើថាយើងរែកបានច្រើនអញ្ចឹងយើងបានបេះតែក៏អត់យើងអត់ស្ូវបានបេះដែរបងបើស្អីយើងបានបេះត្រឹមពីម៉ោង7ឯដល់ម៉ោង89នេះក្តៅយើងឈប់ចឹងលាយយើងបេះទៀតទៅបាន4គីឡូ5គីឡូឯដែរចា2នាក់ចា2នាក់នាក់3នាក់អស់សោះហើយថ្ងៃមុនបេះ3នាក់ហើយសិនតើបងប្អូនបងប្អូនបងប្អូនទាំងអស់ចានេះចេះចាប់ដៃគ្នាណែអូលបោត្រូវទៀតណាបងឯងបើត្រូវតានេះហើយបើយើងអត់ត្រូវវាអត់មានអីញ៉ាំចាឥឡូវតែមួយទៀតតើបងអឺលើពី channel គឺយើងចេះសហការបងប្អូនបានណាអ្នកខ្លះអត់អត់ទេឆ្លោះគ្នាហើយឆ្លោះអត់កើតទេបងប្អូន3គ្រួសារគឺនៅតែដបូលតែមួយឯងបងចាអញ្ចឹងយើងបើយើងមិនសាមគ្គីគ្នាមានពីណាគេមកសាមជាមួយយើងចាបងហ្នឹងហើយអាចប្រាប់បានទេថាយើងលក់ទាំងត្រួយ7ទាំងបន្លែទាំងអីមួយថ្ងៃអាចរក channel បានប្រហែលដែរបានបើយើងបេះបានច្រើនទៅបាន 4-5 ម៉ឺនអីចឹងអាចដល់ 6-7 ម៉ឺនអីចឹងដែរចានឹងបុកទាំងបន្លែចាបុកទាំងបន្លែអឺហើយ7វាថោកបានរាល់ថ្ងៃវាដូចជាបើ7យើងបានរាល់ថ្ងៃតិចច្រើនហើយយើងបានរាល់ថ្ងៃចាប៉ុន្តែបើបន្លែអត់ទេបងដាំដាច់ដែរហ្នឹងវាខូចខ្លះមួយវឹកមុនឯងត្រូវបានលក់អញ្ចឹងណាចាដល់ពេលវាក្តៅពេកក្តៅពេកវាងាប់អស់វាបួលគ្នាងាប់អស់លេងចាហើយយើងដាំតាមរបៀបយើងដាំយើងអត់មានថាងត្រូវប្រើថ្នាំនេះថ្នាំនោះដាក់ឲ្យវានេះអត់ទេណាចាយើងប្រើយើងដាំតាមធម្មជាតិដល់ពេលអញ្ចឹងវាដឹងមកទេបើក្តៅពេកខំរកចំបើងរកអីគ្រប់ហើយវាមាននេះអីបើហើយមួយទៀតបើសិនបើយើងទៅទិញថ្នាំទិញជីថែមអានោះរត់អស់លុយច្រើនទៀតហើយហើយណាមួយអាចកោហើយកម្មក៏អស់លុយប្រហែលជាប្រហែលជីដែរបងប៉ុន្តែយើងប្រើអាហ្នឹងវិញវាល្អជាងចាបន្លែយើងវាឆ្ងាញ់ជាងប្រើជីសប្រើជីអីហ៎បងចាយើងប្រើកាមវាជំនួយឲ្យសបន្លែយើងហើយអាកោវាល្អទៀតវាល្អដល់យើងផុសហ៎បងចាបងនឹងត្រូវតែបេះដែរចាបងបងខ្ញុំនេះមកអូននេះខ្ញុំមកដល់នេះឃើញត្រួយ7អញ្ចឹងខុសពីត្រួយ7ដែលយើងលក់នៅផ្សារមួយចំនួនណាបងវា
វាដូចទួយ7អាដើមធំធំដែរប៉ុន្តែអាទួយ7ខ្លះទៀតវាសូស្គូប្រមោះឲ្យមាន12ធាងឯងអាហ្នឹង7គេដាំជ្រូតបងអូអារបៀប7គេដាំជ្រូតប៉ុន្តែខ្ញុំអត់ដែរហូបឯណាប៉ុន្តែលឺអ្នកតេញឯងគេថាគេសួរថាពេលគេតេញយើងអញ្ចឹងឯងគេសួរថា7ហ្នឹង7ដាំឬក៏7ដើមតូចឬក៏7ជ្រូតឬក៏7ដើមធំអញ្ចឹងចាខ្ញុំកាន់អត់អូតើគេថាបើអាជ្រូតគេអត់តេញទេដោយសារគេស្លោទៅចាត់ចាត់អត់ជូរអញ្ចឹងចាហ្នឹងហើយនឹងបាត់ពិសោធន៍យើងអ្នកលក់ជាស្ដែងអាហ្នឹងអ្នកតេញគេប្រាប់ចាយើងអ្នកលក់អញ្ចឹងដល់ពេលហើយគេមុនតេញគេសួរយើងសិនអ្នកខ្លះគេអត់ដឹងមើលមិនឃើញអា7ហ្នឹងដើមធំដើមអីអញ្ចឹងណាបងតែយទូទៅអាសាបក្របជ្រូតហ្នឹងអាមានតែ2ធាងហ្នឹងវាដើមធុលធ្លោះល្អអាហ្នឹងវាចេញមកវាមានតែ2ស្លឹកដូចជាចាមាន2ស្លឹកចាដូចជាចាដូចអញ្ចឹងវាចេញមកអញ្ចឹងមកហើយវាអញ្ចឹងគេជ្រូតមកហើយបើបោះយើងចេះយើងបេះមកអញ្ចឹងចាហ្នឹងបេះមកយើងមានត្រួយមានស្លឹកមានធាងវាអញ្ចឹងហ្នឹងហើយអានេះដឹងតែជូរឆ្ងាញ់ហ្មងអាហ្នឹងដឹងតែជូរហើយបើអានោះគេថាអត់ជូរទេស្លោទៅចាត់ចាត់អាហ្នឹងអ្នកទិញគេនិយាយណាតែចំពោះខ្ញុំខ្ញុំមិនដែរស្លោទេចាបងតែបើពិសោធន៍របរដាំ7បេះស្លឹកនេះបងគិតថាបើសិនមកប្រៀបធៀបមួយតំណាំដែលបងធ្លាប់ដាំពីមុនមិនដែរវាស្រួលឬក៏បាក់ចាញ់តំណាំទេបងប៉ុន្តែគ្រាន់តែថាយើងនឹកឃើញថាយើងតំណាំយើងធ្វើវាអត់តន់យើងកម្លាំងយើងវាអត់ដល់បើសិនតែយើងដាំទាំងអស់ហ៎បងចាចាហើយបើសិនតែយើងដាំអញ្ចឹងយើងបានបេះ7ខ្លះអញ្ចឹងទៅតំណាំយើងបានខ្លះយើងបានដាំតំណាំខ្លះយើងកម្លាំងយើងបានប៉ុណ្ណាយើងធ្វើយកប៉ុណ្ណឹងអញ្ចឹងណាបងចាហើយមួយទៀតបើសិនតែយើងដាំតែមុខក៏ពិបាកលក់ដែរហ្នឹងហើយព្រោះយើងលក់របៀបថាដូចថាតូចតាទេយើងលក់ខ្លួនឯងហ្មងមែនជាយើងដាំដូចគេច្រើនដឹងតែមុខដូចគេដាំបន្លែខាត់ណាអីចឹងរាប់ហាត់តាអីចឹងណាអត់ទេខ្ញុំលក្ខណៈគ្រួសារលក្ខណៈគ្រួសារចាដំបូងឡើយយើងដាំញ៉ាំខ្លួនឯងចាដល់ពេលយកទៅចែកគេទៅគេចែកທາງដាំលក់ទៅឆ្ងាញ់ទៅក៏ដាំទៅចាហើយដាំនេះដាំបន្តិចដើមទៀតដាក់តោះមកពេញដីដាក់មកពេញដីតែអាចបានមែនបងទុបីថ្ងៃខ្លះតិចថ្ងៃខ្លះច្រើនតែយើងបានគ្រាន់តែបានយើងបានរួចមហូបអីចឹងដែរចាបងអញ្ចឹងជួយបើសិនបងប្អូនមើលវីដេអូនេះហើយគាត់ច្រាប់អារម្មណ៍ចង់កម្ងបងយកទៅលក់តោដូចខាងអ្នកខ្លះគាត់ឈ្មោះកណ្ដាលចង់យកទៅលក់បន្តិចអញ្ចឹងមានទទួលដែរឬក៏បងមានមកវិញហើយដើម្បីបោះឲ្យគេខ្ញុំយកទៅផ្សារតាខ្មៅថ្មីហ្នឹងបើសិនជានេះគេទិញតពីយើងដែរតែបងឲ្យតែមានឲ្យគេតែវាអត់ទៀតហ្នឹងបងអូបន្លែរាល់ថ្ងៃហ្នឹងសំបីតាយើងយកទៅអ្នកទិញហូបហ៎បងចាក៏យើងនិយាយទៅវាអត់បានរាល់ថ្ងៃឲ្យគេគេចេះតែសួរហ៎ស្បីឯហ្នឹងបើថាយើងដាច់ខានទៅលក់តា2 3ថ្ងៃអីចឹងហ៎យើងទៅលក់ម្ដងគេសួររហ៎បាត់យូរមិនហៅអត់ឃើញចឹងណាអត់ដែរឃើញមកលក់ខ្ញុំថាអត់អត់បានបេះរបស់ខ្លួនឯងអត់មានខ្ញុំអត់ទៅលក់ទេអូតែមានរបស់ខ្លួនឯងទៅលក់បានខ្ញុំទៅលក់អញ្ចឹងមានន័យថាមានហាងឆេអត់ទេមានអ្នកស្គាល់ដូចថាម៉ួយគេធ្លាប់ទិញហូបឆ្ងាញ់អញ្ចឹងណាបងចាអញ្ចឹងគេសុំលេខសុំអីអញ្ចឹងទៅជុំការគេមកទិញដល់ផ្ទះដែរហ្នឹងម៉ួយគេមកទិញអញ្ចឹងគេតេកំងឲ្យយើងទុកអីគេអញ្ចឹងណាចាបើមិនអញ្ចឹងគេឲ្យយើងយកទៅដល់កន្លែងគេអញ្ចឹងទៅចាបងថាបេះត្រួយបានលក់រាល់ថ្ងៃវាទៀមទាឲ្យតែស្រោចទឹកឯណាបងស្រោចទឹកវាលក់ត្រួយឬក៏យើងត្រូវថែទាំអីទៀតឲ្យតែយើងបាញ់ទឹកវាទៅគឺវាលក់ហើយបងត្រួយ7ហ្នឹងហើយបងឯងមើលឃើញគ្រាន់តែភ្លៀងធំតែមួយមេណាបេះលែងតាន់មក
បេះលែងតួនបេះលែងតួនហើយវារីកវាចាប់អឹមចាញ់មកហ្មងចាបងបើសិនបើបេះទាំងអស់ឧទាហរណ៍ថាយើងមានកម្លាំងបេះទាំងអស់គ្រប់ដើមបេះអស់ហ្នឹងបានប៉ុន្មានគីឡូហើយច្រើនណាស់បងប្រមូលម្ដងដូចជាអូយប្រហែលជាអាចដល់20គីឡូអីដែរហ្នឹង20គីឡូចាអាហ្នឹងបើសិនបើយើងមានកម្លាំងបេះឲ្យអស់ហ្នឹងហើយបើសិនយើងមានកម្លាំងបេះអស់ព្រោះអីខ្ញុំបេះថ្ងៃមុនហ្នឹងតែប្រហែលរងវាលាស់ច្រើនអញ្ចឹងតែប្រហែលរងខ្ញុំបេះបាន6 7គីឡូឃើញតិចតិចអីណាហ្មងចាឃើញតិចតិចតែម៉ែមើលអានេះយើងបេះតែប្រហែលដើមនេះចានេះមិនចូលចិត្តកន្លះគីឡូអានេះអត់ដល់មួយរងផងមិញហ្នឹងអាចដល់មួយរងមួយរងមិញសោះប្រហែលដើមទៀតហើយឥឡូវមើលថែមនេះពីដើមទៀតបានប៉ះនេះកន្លះគីឡូបាត់ហើយបងប្អូនកន្លះប្រហែលជាកន្លះគីឡូចាប្រហែលកន្លះគីឡូបាត់ហើយល្អមែនតើនេះស្លោមជូដឹងតែជូជ្រះមកជ្រះចាអញ្ចឹងបានច្រើនដែរបងពេលខ្លះយើងឃើញតិចតិចណាតិចតិចតែយើងដាក់មួយហ្នឹងតើតាមានការព្យាយាមបេះអ្នកខ្លះគេខ្ជិលហ៎បងចាវាមកបាន1គីឡូ1គីឡូវាស្រាលដែរបងអូហ្នឹងអញ្ចឹងតើអាសាដូចបងទេអាសាដូចបងបងស្រីទាំង3នេះស្មារតីគ្នាហ្មងបើមិនបេះទេវាស្ដាយហើយណាមួយយើងធ្លាប់ដាំអញ្ចឹងឲ្យឃើញល្អអញ្ចឹងត្រូវតែបេះហើយដេកលក់ទេដេកលក់ហើយស្ដាយអឺ7ហ្នឹងពេលណាដែលវាចេញត្រួយខ្លាំងដែលយើងបេះមិនទាន់ថាចេញមកសូស្ព្រុះពេញដើមខែណាខែហ្នឹងហ៎បងខែហ្នឹងហ៎ខែក្ដៅហ្នឹងខែក្ដៅហ្នឹងអានេះវាចូលចិត្តខែក្ដៅវាមិនត្រូវរួយស្លឹកអស់តែពេលរួយស្លឹកអស់តែធ្លាក់ភ្លៀងមួយមេមកគឺដឹងគាត់ហើយអូលាស់មកហ្មងចេញមកតាមថ្នាំងតាមក្រមដើមអីហ្នឹងមកអស់ហើយអូអញ្ចឹងប៉ុន្តែក្ដៅយើងត្រូវទៅស្រោចទឹកដែរក្ដៅក៏យើងបាញ់ទឹកដែរប៉ុន្តែយើងស្រោចទឹកអត់ដូចភ្លៀងទេបងចាធម្មតាយើងស្រោចទឹកអត់ដូចភ្លៀងទេភ្លៀងវាសាប់ជាងយើងបាញ់ទឹកណាចាតែដូចខ្ញុំអីរាល់ថ្ងៃអីខ្ញុំត្រូវបាញ់បន្លែបាញ់អីចឹងយើងវាសើមហូតអញ្ចឹងវាហើយបាញ់តែបន្លែទេបាញ់បន្លែអញ្ចឹងទៅយើងអង្គុល7យើងមិនដេញជាប់បន្លែដែរចាបាញ់តែបន្លែទៅទាំងអស់បាញ់បន្លែអញ្ចឹងទៅយើងដល់ពេលក្ដៅខ្លាំងយើងរះ7នឹងខ្លះចឹងណាបងហ្នឹងហើយអញ្ចឹងវាបានទាំងអស់ហើយជួខែណាដែលវាអត់សូវចាញ់ដូចជាអត់សូវចាំដែរបងនេះប្រហែលខែមុនដូចជាខ្ទង់ក្ដៅខ្លាំងកងក្ដៅខ្លាំងហ្នឹងវាអត់សូវចាញ់ដែរហ្នឹងហើយខែ3គឺ4ហ្នឹងហើយអាហ្នឹងវាអត់ជ្រុះស្លឹកទេប៉ុន្តែដូចរបស់ខ្ញុំអីអត់ដូចអត់មានជ្រុះទេគឺមានស្លឹកត្រោតតែបងបើសិនបើវាចង់ឲ្យវាលាស់ត្រួយប្រហែលបើយើងបូតស្លឹកវាចាញ់ខ្លះប្រហែលវាចាញ់ត្រួយខ្លាំងមែនអត់បងបើស្អីយើងមានពេលបូតស្លឹកអ្ហ៎ចាយើងបូតស្លឹកវាចាញ់ខ្លះខ្ញុំអត់ធ្លាប់ព្រោះយើងអត់តនេណាបងអូអត់តនេព្រោះដូចស្អំអីចឹងបើសិនបើចង់ឲ្យវាចាញ់ត្រួយគេបូតស្លឹកអញ្ចឹងចាខ្ញុំអត់ដែរមានបទពិសោធន៍អាសំហ្នឹងអត់ដែរចាពួកណែតែបងក៏ថាប៉ុណ្ណឹងល្មមហើយព្រោះប៉ុណ្ណឹងចេញឲ្យបេះមិនទាន់ផងតែបូតស្លឹកអីទៀតបងព្រោះយើងដោយសារយើងមិនមែនបេះតែ7សុទ្ធណាបងយើងត្រូវឆ្លៀតដាំបន្លែផងធ្វើស្មៅផងចាដកតកួនផងអញ្ចឹងវាច្រើនមុខចាបងហើយនេះ7នេះអាយុ5ឆ្នាំហ្នឹងណាបងប្អូនឃើញដើមទុយទុយទេតែ5ឆ្នាំទុយតែឃើញវាតឿតឿអញ្ចឹងឯដើមវាធំហើយប៉ណ្ណកដៃអីដែរ5ឆ្នាំហើយគិតថានឹងប្រមូលផលបានដល់ឆ្នាំប្រហែលឆ្នាំទៅមុខទៀតបងដាំម្ដងបេះត្រួយលក់ប្រហែលឆ្នាំអាហ្នឹងវាដូចអត់ងាប់ដែរបងអត់ងាប់ទេព្រោះយើងដោយសារដូចខ្ញុំនិយាយអញ្ចឹងយើងស្រោចទឹកយើងត្រូវការដាំចិត្តគុលវារហូតអញ្ចឹងណាអញ្ចឹងវាល្អលើកលែងយើងកាប់វាចោលនឹងមកលែងបានបេះចាមើលទៅប្រហែលព្រោះ7អាយុវែងណាបងអាយុវែងតែបងផែអាយុវាដល់ពូផែពូអាធំធំដែរបងរាប់សិបឆ្នាំមកចាចាមានហាប់ការទៀតមានក្តាប់ទៀតមាន
ក្តាប់ទៀតមានក្តាប់ទៀតទូចឹងតែមានផ្កាហើយមានក្តាប់ទៀតប្រហែលដើមណាទេខ្ញុំឃើញមានផ្កាចាតូចតែគេខ្លឹមចាព្រោះវាអាយុវាចាស់ហើយវាមិនមែននេះទេនេះបងប្អូនមើលដើមប៉ិនប៉ិនកោដៃដើមទូចដើមតាំងពីខ្ញុំតន់កាលកាហៅកូនមួយកាកូនមួយកាកូនមួយតែម៉េចត្រៀមទៅវាចិញ្ចឹមម៉េចបីគ្រួសារនឹងរហូតនេះចិញ្ចឹមចិញ្ចឹមបីគ្រួសារត្រូវបានបានរហូតដែរតាបងចាថ្លៃវិញមួយមកគាត់ចាខែថ្លៃជិត 20,000 ជិត 20,000 មកគីឡូ 18,000 ខ្ញុំលក់មើលមកប្រហែលជាដូចជាតាំងពីខែ1មកខែ1មកដូចជាតឹមថោកខែហ្នឹងតាបងតឹមថោកមកធ្លាក់ភ្លៀងហ្នឹងទេចាមិនក៏បាន 15,000 អីដែរមួយគីឡូចាចាបាន 15,000 អីដែរ 15,000 ដែរថ្លៃមិនឡើងប្រហែលខែនោះថ្លៃថ្លៃរហូតតាហើយខ្ញុំក៏បានបេះបានរហូតដែរចាព្រោះយើងអត់ដូចអាហ្នឹងដល់ពេល7វាទុំអញ្ចឹង7គេផ្លែហ្នឹងគឺគេលែងមានត្រួយហើយគឺមានតែផ្លែហ្មងដើមដូចដើមធំធំអញ្ចឹងណាបងចាហើយរបស់យើងនឹងមានត្រួយរហូតនឹងមានត្រួយរហូតអញ្ចឹងអញ្ចេះឃើញបងប្អូនថាត្រួយខូបប្រាំងខូបភាសាអញ្ចឹងកុំគិតថាណែយើងដាក់ឆ្នាំមិនបានទេហើយតែបងប្អូនមកឃើញចាក់ស្ដែងឯនេះអត់មានបាញ់ឆ្នាំបាញ់អីទេដាំទៅធម្មជាតិធំបែបមិនតាន់ហើយមិនតាន់ទេចាហើយគ្រប់ត្រួយត្រួយ7បងផងហើយបងសុបាយចិត្តដាំថែមទៀតព្រោះថាតើយើងដាំចូលរួមដាំយើងអត់ចាំបាច់នាំចូលមកទេតែបើយើងអត់បានដាំយើងប្រកបជានាំចូលរបស់គេហើយមិនដឹងរបស់គេដាំមិនផងបើយើងដាំរបស់ខ្លួនឯងតែរបស់នាំចូលហើយរបស់យើងញ៉ាំទៅខុសគ្នាបងចាតាំងបន្លែក៏ដែរគេហូបទៅគេដឹងថារបស់គេសមែនប៉ុន្តែអត់ទុនទេបងចាចាបើរបស់យើងវិញហូបទៅដាក់ទៅលឹងទុនបន្លែយើងហូបណាអ្នកហូបគេធ្លាប់ហូបរបស់យើងអញ្ចឹងគេអត់គេចាំទិញរបស់បាត់ពិសោធន៍ជាក់ស្ដែងឥឡូវបងកំពុងតែរស់នៅក្នុងក្តីសម័យរបស់អ្នកទីក្រុងណាដែលគេចង់មានផ្ទះតូចមួយមានចកាអីចឹងគិតថាខ្លួនឯងសុវ័យចិត្តទេរងថ្ងៃហ្នឹងជាមួយនឹងជីវភាពរងថ្ងៃខ្ញុំគិតថាប៉ុណ្ណឹងគឺបានហើយខ្ញុំអត់មានចង់ទៅបើឲ្យខ្ញុំទៅនៅក្រុងហ្មងក៏ខ្ញុំអត់ចេះនៅគឺថាយើងធ្លាប់តែនៅមួយតំណាំមួយអីចឹងដល់ពេលយើងទៅដល់ទីក្រុងឃើញតែផ្ទះថ្មឬក៏អត់ចេះនៅដែរចាធ្លាប់ចឹងមានថាពេញចិត្តជាមួយនឹងបងប្អូនហ្នឹងហើយរបរយើងសប្តាហ៍ថ្ងៃនេះហ่าចាតែប្រសាបងដូចខ្ញុំនិយាយដែរថាបង3អ្នកបងប្អូនស្រីស្រីណាធ្វើស្មាតដៃគ្នាបងប្អូនឃើញស្នាដៃពួកគាត់ហ្នឹងក្រោយផ្ទះគឺអត់មានដីទំនេរទេសូម្បីមុខផ្ទះក៏ដាំតកួនដែរអឺនៅមុខផ្ទះភេសច្រើនគេដាំផ្កាតែផ្ទះគាត់គឺដាំតកួនពួកដាំតិចហ្នឹងក៏ដាក់ទៅពួកណែអឺដាំផ្កាបានលុយទេបងឯងហ្នឹងដាំតកួនបានលុយដាំតកួនបានលុយចាអានឹងវាជួយជីវភាពយើងមួយកម្រិតដែរចា